ដឹងទេថាវីដេអូ YouTube 1ម៉ោងដែលយើងមិនចាំបាច់មើលអស់ទៀតទេឥឡូវនេះយើងមាន tool AI មួយដែលអាចជួយសង្ខេបចំណុចសំខាន់ៗឲ្យអ្នកបានក្នុងរយៈពេលតែប៉ុន្មាននាទីប៉ុណ្ណោះសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Learn AI with Sonan Have you ever watched a long YouTube video and wished you could understand the main points in just a few minutes? Today, I'll show you how to install and use YouTube Summary with ChatGPT and Claude.
ទៅកាន់មិត្តភ័ក្តិក្រុមការងារនិងអ្នកដែលចង់ចាប់ផ្ដើមរៀន AI កុំភ្លេចចុច Subscribe ដើម្បីកុំឲ្យខកខានមេរៀនថ្មីៗសូមអរគុណសម្រាប់ការទស្សនាហើយជួបគ្នានៅវីដេអូបន្ទាប់